ក្រោយផ្ទុះប្រតិកម្មក្រុមហ៊ុនចិនចាក់ដីលុបសមុទ្រនៅឆ្នេរអូត្រេសពេលនេះអាជ្ញាធរសម្រេចផ្អាកការសាងសង់ជាបណ្ដោះអាសន្នលោកខៀងភិរមប្រធានការិយាល័យនិងវិនិយោគនៃរដ្ឋបាលខេត្តព្រះសីហនុបានបញ្ជាក់ថាទីតាំងចាក់ដីនេះជាគម្រោងសាងសង់អាងតន្ត្រីបាញ់ទឹកនិងទំនប់ការពាររលកសមុទ្ររបស់ក្រុមហ៊ុនចិនមួយបន្ទាប់ពីបានពិនិត្យនិងពិភាក្សាគ្នារួចមកលោកអ៊ីសុកលេងអភិបាលរងនៃគណៈអភិបាលខេត្តព្រះសីហនុនិងជាប្រធានការងារបានសម្រេចផ្អាកការដ្ឋានសាងសង់ក្រុមហ៊ុនជាបណ្ដោះអាសន្នសិនលោកខៀងភិរមប្រធានការិយាល័យនិងវិនិយោគនៃរដ្ឋបាលខេត្តព្រះសីហនុបានបន្ថែមថាក្រុមហ៊ុនត្រូវកាយដីដែលបានចាក់លើឆ្នេរសមុទ្រចេញនិងជួសជុលផ្លូវក្រានីតឲ្យបានស្អាតដូចដើមវិញក្រុមហ៊ុនត្រូវបានសហការពីមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តក្នុងការកំណត់នយាមកាទីតាំងសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រឲ្យបានច្បាស់លាស់និងត្រូវស្នើសុំគោលការណ៍ប្រើប្រាស់ដីសាធារណៈពីរាជរដ្ឋាភិបាលក្រុមហ៊ុនត្រូវសិក្សាគម្រោងប្លង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រឲ្យបានច្បាស់លាស់ត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងអត្តសញ្ញាណល្អឯកសម្រាប់ខេត្តព្រះសីហនុក្រុមហ៊ុនត្រូវសិក្សាពីផលប៉ះពាល់បរិស្ថានឲ្យបានម៉ត់ចត់ត្រូវស្នើសុំលិខិតអនុញ្ញាតសាងសង់និងលិខិតអនុញ្ញាតបើកការដ្ឋានពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រុមហ៊ុនត្រូវសហការជាមួយអាជ្ញាធរនិងមន្ទីរជំនាញពាក់ព័ន្ធក្នុងការអនុវត្តគម្រោងឲ្យស្របតាមនីតិវិធីនិងលិខិតបទដ្ឋានគតិយុត្តដែលមានចែងជាធរមានជាមួយគ្នានេះលោកឡុងឌីម៉ងអភិបាលរងនៃគណៈអភិបាលខេត្តព្រះសីហនុទទួលបន្ទុកជាអ្នកនាំពាក្យរដ្ឋបាលខេត្តបានបញ្ជាក់ថាចំពោះទីតាំងដែលចាក់ដីលុបឆ្នេរនិងចាក់ដីចូលសមុទ្រនេះគឺជាគម្រោងវិនិយោគរបស់ក្រុមហ៊ុន Yunnan Jingcheng Co. Ltd. ហើយត្រូវបានរាជរដ្ឋាភិបាលសម្រេចផ្ដល់សិទ្ធិវិនិយោគនិងត្រូវបានក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ចុះហត្ថលេខាសម្រេចដោយអាយដមទឹករ៉េតរដ្ឋលេខាធិការក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានសម្រេចឲ្យក្រុមហ៊ុនចិនខាងលើមានសិទ្ធិអភិវឌ្ឍនៅចំណុចឆ្នេរអូត្រេសស្ថិតក្នុងភូមិ6សង្កាត់លេខ4ក្រុងនិងខេត្តព្រះសីហនុក្នុងទំហំផ្ទៃដីជាង8ហិកតាទន្ទឹមនឹងនោះមន្ត្រីនៃមន្ទីរសូរិយោដីម្នាក់សូមមិនបញ្ចេញឈ្មោះបានខ្សឹបប្រាប់បណ្ដាញសារព័ត៌មានថាជំវិញការចាក់ដីលុបសមុទ្រទំនប់ការពាររលកនិងសួនបាញ់ទឹកនេះក៏មានការឯកភាពពីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់រួចហើយប៉ុន្តែក្រុមហ៊ុនត្រូវរងចាំការសម្រេចពីអាជ្ញាធរខេត្តនិងមន្ត្រីជំនាញខេត្តជាមុនសិនព្រោះបច្ចុប្បន្នអាជ្ញាធរខេត្តក៏ដូចមន្ទីរជំនាញកំពុងពិនិត្យសិក្សាផលប៉ះពាល់សូមជម្រាបថាក្រុមប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរនាដើមសប្តាហ៍នៅខែមិថុនានេះបានសម្ដែងការភ្ញាក់ផ្អើលនិងបានបញ្ចេញមតិផ្សេងៗគ្នាជុំវិញសកម្មភាពដែលបាននិងកំពុងចាក់ដីចូលទៅក្នុងសមុទ្រយ៉ាងជ្រៅដោយអ្នកខ្លះបានសម្ដែងការសាទរចំពោះការអភិវឌ្ឍដ៏ឆាប់រហ័សធ្វើឲ្យខេត្តព្រះសីហនុកែប្រែមុខមាត់ថ្មីស័ក្តិសមខេត្តពហុបំណងប៉ុន្តែមតិខ្លះទៀតសម្ដែងការខកចិត្តដោយពួកគាត់បានបង្ហើបថាពួកគាត់ពិតជាមានការសោកស្ដាយចំពោះឆ្នេរដ៏ស្រស់ស្អាតដែលពិភពលោកទទួលស្គាល់ថាឆ្នេរសមុទ្រកម្ពុជាជាឆ្នេរដែលស្អាតជាងគេបំផុតលើពិភពលោកសម្បីតែប្រទេសជិតខាងក៏ពុំមានឆ្នេរស្អាតដូចប្រទេសកម្ពុជាដែរប៉ុន្តែថ្មីៗនេះបែរជាមានក្រុមហ៊ុនវិនិយោគបរទេសមានសិទ្ធិចាក់ដីលុបឆ្នេរលុបសមុទ្រយ៉ាងសេរីទៅវិញចំពោះការអភិវឌ្ឍក្នុងនាមពួកគាត់ជាកូនខ្មែររីករាយស្វាគមន៍ជានិច្ចតែស្នើឲ្យការអភិវឌ្ឍនោះកុំធ្វើឲ្យប៉ះពាល់ដល់ឆ្នេរសមុទ្រដ៏ស្រស់ផូរផង់របស់កម្ពុជាអីកុំដើម្បីការអភិវឌ្ឍបន្តិចបន្តួចបំផ្លាញនៅកេរដំណែលនិងធនធានធម្មជាតិដែលមានស្រាប់ដ៏ល្អផូរផង់ហើយត្រូវរួមគ្នារក្សានិងការពារឲ្យបាននៅធនធានធម្មជាតិដែលមានស្រាប់របស់កម្ពុជាដើម្បីទុកជូនកូនចៅចំនួនក្រោយៗក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង